Ba sông anh nhà đang gặp chủng điệp xu bộc mai bong bồn đặc ở đa lý yếm đang tam đàn nộp bờ miền và tam bản đai sông cung và chữ từ từ ngọc nía ba cái đáp đấy nhóm miền bờ miền và thay thay bong chủng điệp chun đa miền chấm nòng trường thả bút thư ơi ắt tây ta đa ra cầm play sông polida trâu châu mình tìm bẹt phim phim cày chủng ngư cha rư lang vinh đời xa tài ព្រះមេត្តាចារ្យបានប្រកាសជាបានស្គាល់ហើយថាតារាកំពែងជើងចាស់ដល់ល្បីឈ្មោះនៅក្នុងប្រទេសកម្ពុជាគឺអ្នកនាងសំពូលីដាដែលធ្លាប់ធ្វើឲ្យបងប្អូនទុះសំណើចនឹងតាមដានស្ទើរតែគ្រប់កម្មវិធីពេលដែលនាងសំដែងប៉ុន្តែមួយរយៈចុងក្រោយនេះរូបនាងមិនបានបង្ហាញខ្លួននៅលើវិថីសិល្បៈដោយសារតែនាងបានធ្លាក់ខ្លួនឈឺចូលមន្ទីរពេទ្យ ព្រោះតែគាត់បានកើតជំងឺទឹកនោមផ្អែមនិងដំបៅក្រពះធ្ងន់ធ្ងរយ៉ាងណាមិញថ្មីៗនេះយោងតាមករណីហ្វេសប៊ុកសំពូលីដាបានបង្ហោះសារថានាងបានចូលពេទ្យជាញឹកញាប់ណាស់ដែលជំងឺនេះបានកើតឡើងម្ដងហើយពេលនេះកំពុងតែរើឡើងវិញសព្វថ្ងៃនេះនាងមានជំងឺប្រចាំកាយប្រហែលជា4ទៅ5មុខដូចជាជំងឺទឹកនោមផ្អែម បេះដូងចំហក្រពះនិងលើឈាមជាដើមតាំងតាំងនេះដែរសំពូលីដាក្រោយធូរស្រាលបន្តិចក៏បានប្រកបមុខរបរជាតារាសម្ដែងជាមួយអ្នកនាងចំច័ន្ទធ្វើឲ្យអ្នកចម្រៀងនៅក្នុងពូជនេយដ្ឋានមួយឈ្មោះពូជនេយដ្ឋានមាសជ្រោយចង្វាងនាងបានថាថាបច្ចុប្បន្ននាងអាចធ្វើការងារបានជាច្រើននៅក្នុងវិស័យសិល្បៈ ដោយជាឡើងខនសឺតតារាកំ្លែងនិងច្រៀងក្នុងពិធីជប់លៀងផ្សេងៗសម្រាប់បងប្អូនដែលត្រូវការគាត់ហើយគាត់ក៏មិនអាចទៅឆ្ងាយបានទេអាចទៅបានត្រឹមជិតៗនឹងបាទអ្នកនាងបាទសុផូលីដាបាទប្រិមត្តបានស្គាល់វីដេអូបាទតារាកំ្លែងនិងចម្រៀងបាទឥឡូវនេះគាត់បានធ្លាក់ខ្លួនឈឺបាទ ការងាររបស់គាត់បាននៅអាចជ្រៀងបាទកំដរប្រិមិត្តបានបាទនៅជិតជិតតែប៉ុណ្ណោះបាទបាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេចបាទជួយ like subscribe និង share និងសញ្ញារូបកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា